រឿងឧបាសក5នាក់ព្រះសាស្តាកាលប្រថាប់គង់នៅវត្តចេតពុនទ្រង់ប្រារព្ធឧបាសក5នាក់ត្រាស់ព្រះធម្មទេសនានេះថាយោបាណៈមតិមាបេតិបុគ្គលណាសម្លាប់សត្វជាដើមសេចក្តីពិស្ដារថាបណ្ដាឧបាសកទាំងនោះឧបាសកម្នាក់រក្សាសិលក្នុងបទហាមការសម្លាប់សត្វតែមួយចំណែកឧបាសកទាំងឡាយផ្សេងទៀតគឺកាន់យកម្នាក់មួយគឺឧបាសកម្នាក់គឺកាន់បាណាតិបាតម្នាក់កាន់យកអតនេទានាម្នាក់យកកាមេសុមិច្ឆាចារាម្នាក់ទៀតមុសាវេទាមួយទៀតគឺសុរាមេរយាមច្ចបណ្ដាឧបាសកទាំង5នាក់នោះគឺកាន់នៅសិលក្នុងម្នាក់មួយមុខតែប៉ុណ្ណោះហើយក៏បានពោលសរសើរនៅគុណតម្លៃរបស់សិលដែលខ្លួនកាន់រៀងខ្លួនហើយអ្នកទាំងអស់គ្នានោះនៅក្នុងថ្ងៃមួយក៏មានការលំបាកនៅក្នុងការមិនចុះសម្រុងគ្នាដោយជជែកគ្នាលើកអំពីថាខ្លួនប្រសើរជាងគេក្នុងការកាន់យកនៅសិក្ខាបទមួយនោះឯងដោយមិនដាច់ស្រេចក៏បានចូលទៅទូលព្រះសាស្តាដើម្បីកាត់ក្តីព្រះសាស្តាទ្រង់ស្ដាប់នៅពាក្យរបស់ឧបាសកទាំងនោះហើយទ្រង់មិនបានធ្វើសិលបទណាមួយថាថោកទាបឡើយទ្រង់ត្រាស់ថាសិលគ្រប់បទរក្សាបានដោយលំបាកនោះឯងដូច្នេះហើយបានត្រាស់ព្រះគាថាយ៉ាងនេះថាយោបាណមតិមាបេតិមុសាវាទាំងចៈភាសតិលោកេអតនੰអាតិយតិប្រតិរញ្ចៈកិច្ចតិសុរាមេរយៈបាណញ្ចៈយោនរោអនុយុញ្ចិតិអិធេវៈមេសោលោកស្មឹងមូលំខណតិអត្តណោអេវੰហោបរិសៈជានិហិបាបធម្មាអសញ្ញតោមានណੰលោភោអធម្មោចៈចរੰទុក្ខាយៈរន្ធយ៉ាងជនណាសម្លាប់សត្វផងនិយាយពាក្យកុហកផងកាន់យកវត្ថុដែលគេមិនបានឲ្យក្នុងលោកផងសេពប្រពន្ធរបស់អ្នកដតីផងជនណាផឹកទឹកសូរានិងមេរ័យផងជននោះឯងឈ្មោះថាគោះរំលើងឬគល់របស់ខ្លួនក្នុងលោកនេះដោយពិតមនាលបរោះដ៏ចម្រើនអ្នកជោដឹងយ៉ាងនេះថាជនទាំងឡាយមានធម៌ដ៏លាមុខរមែងមិនជាអ្នកសង្រួមដូច្នេះលោភៈនិងសភាពមិនមែនធម៌គឺទោសៈចូលកុំបៀតបៀនអ្នកឲ្យបានសេចក្តីទុក្ខអស់កាលយូរឡើយបណ្ដាបទទាំងនោះបទថាយោបាណមតិមាបេតិជនណាសម្លាប់សត្វសេចក្តីថាបណ្ដាការធ្វើទាំង6មានការសម្លាប់ដោយខ្លួនឯងជាដើមជនណាចូលទៅកាត់ផ្ដាច់ឥន្ទ្រីគឺជីវិតរបស់អ្នកដទៃសូម្បីដោយការធ្វើណាមួយបទថាមុសាវាទាំងនិយាយកុហកសេចក្តីថារមែងពោលពាក្យកុហកដែលធ្វើប្រយោជន៍របស់អ្នកដទៃឲ្យវិនាសបទថាលោកេអតិនੰអតិយតិលួចទ្រព្យសេចក្តីថារមែងកាន់យកទ្រព្យដែលអ្នកដទៃហួងហែងដោយអាហារការលួចណាមួយមានការលួចយកជាដើមការបុគ្គលធ្វើខុសក្នុងបុគ្គលដតីរក្សានិងឃុំក្រងក៏ឈ្មោះថាប្រព្រឹត្តខុសក្នុងបទថាប្រតិរញ្ចៈកិច្ចតិប្រព្រឹត្តកន្លងភរិយាអ្នកដតីបទថាសុរាមេរយៈបាណੰនៅការផឹកសូរានិងមេរ័យបានដល់ការផឹកសូរានិងមេរ័យណាមួយនោះបទថាអនុយុញ្ចិតិប្រកបរឿយបានដល់រមែងសេពរមែងធ្វើឲ្យច្រើនបទថាមូលំខណតិរមែងជីករំលើងឬគុលសេចក្តីថាលោកខាងមុខមិនចាំបាច់និយាយដល់ឡើយក៏ពោលចំពោះក្នុងលោកនេះបុគ្គលនោះបញ្ចាំឬលក់ផ្ដាច់
សូម្បីនៅទ្រព្យដែលជាដើមទុនមានស្រែនិងចំការជាដើមដែលសម្រាប់ចិញ្ចឹមជីវិតខ្លួននាំយកទៅផឹកសូរ៉ាឈ្មោះថាកោះរំលើងនៅឫសគល់របស់ខ្លួនគឺខ្លាចជាមនុស្សកំព្រាគ្មានទីពឹងព្រះសាស្តាត្រាស់ហៅបុគ្គលអ្នកធ្វើកម្មគឺមិនរក្សាសិល5ដោយបទថាអេវ៉ាំងផូអ្នកដ៏ចម្រើនបទថាបាបធម្មាអ្នកមានបាបធម៌ទាំងឡាយបានដល់អ្នកមានធម៌លាមុខបទថាអសញ្ញតាជាអ្នកមិនសង្រួមបានដល់អ្នកវាចាការសង្រួមមានការសង្រួមផ្លូវកាយជាដើមបាលីថាអចេសតាអចេសតសាក៏មានសេចក្តីថាអ្នកមិនមានចិត្តបទថាលោភោអធម្មោចៈសេចក្តីលោភនិងអធរបានដល់លោភៈនិងទោសៈក៏កិលេសទាំងពីរនេះជាអកុសលដូចគ្នាបទថាជារាំងទុក្ខាយៈរន្ធយ៉ាងចូលកុំបៀតបៀនអ្នកឲ្យបានសេចក្តីទុក្ខអស់កាលយូរឡើយសេចក្តីថាធរទាំងឡាយចូលកុំសម្លាប់ចូលកុំបៀតបៀនដល់អ្នកឲ្យជាទុក្ខក្នុងនរកជាដើមអស់កាលយូរហើយក្នុងកាលចប់ព្រះទស្សធម្មទេសនាឧបាសកទាំង5នាក់នោះក៏បានលុះក្នុងសោតាបតិផលព្រះធម្មទេសនាមានប្រយោជន៍ដល់មហាជនដែលមកប្រជុំហើយក្នុងទីនោះដូច្នោះឯង